你妹就把我香锁里了。chúng cô ba chết đấy mày mà nhưng mà ba chết rồi mưa mưa lại cha mày con ấy ba chết rương ấy hả ba chết rương âu cha rôm cha nó mày chồng vậy bị rương năng ơi biết xong ta con ấy xỉa khảo chẳng chẳng ấy ván nè mày mà khảo ca nó còn tự lui cắt bị mà nó ba khảo ca nó máu nó mày mà khảo con ấy ta hay chết chẳng nặng nặng hay ắt prom cất khuôn chắc chẳng nặng nặng hay ta giọt khảo rập riêng rập chương xỉa hay vậy bị chẳng bay trốn ấy rồi ngay nè bà con tự qua tự vót ấy tâu hay có ơi ấy chết đau tại chỗ mũi không mình không mình hay thật sầm nang hay mai bán con ấy nhưng mà sân chia ở phía con ấy tiệm đông mai thật mà chê lộc ơi mà phải ấy phần làm bàn nhàng đi ấy không vì lương thai chương lô ơi vui chặt chào hiến hà đất đất vì lương bon bạp chúc mình hay chặt tết bon tết cá tay đã bắt chúc các bè cha trai mình bắt có viên nữ đại bắt các bài trước những gì hao mình tha thông tha đây ឡើងផ្ទះទុកដីចុកមកពីលួនបាត់ចាសបាយហើយអូយអោយអោយស្អីគេណាប្រាក់ទៀតសក់អូអាក្រោយគេសក់អញគេសក់ធ្លងអញអូយដាច់មាត់ឥឡូវហើយអូយអោយហើយណែណែណែឯងណាឯងធ្វើខ្លួនឲ្យចូលសង្កត់គេចុះហ្នឹងណ៎ណ៎អីយីទៅដល់អត់ដល់ឃើញបែរស្អាតទេវៃណែខ្លួនជាចាស់ជាតុកក្នុងភូមិហ្នឹងណែមកយកសម្រាប់តាមលបងស្លេចុះគេចេះដឹងពីវត្តពីវាពីអូស្លេចមកវាធ្វើចង់ធ្វើស្ទៀវខ្ញុំកើតហើយឯងចំណាស់ហ្នឹងហើយលើអូអញចាឲ្យទៅវត្តទៅអូអាវត្តអត់អញមួយស្អីគេធ្វើបនកើតហើយស្បែកជើងអញចឹងឡើយអញទៅវត្តមកបណាយោយោយ៉ាយ៉ាវីតាមីនអាណែឯងចំណងចំណោចិត្តខុសគ្នាហែងឲ្យឲ្យឲ្យខ្ញុំដល់ទៅស្បែកជើងនោះអូហើយនេះវាគួរទៅឲ្យកូនស្លៀកទៅអូជួយបានទេអូល្មមទៅវត្តទៅវាខែបនតនមករដូវចឹងហ្នឹងគេធ្វើបនទៅចុះស៊ីម៉ាអីទៅគាត់បញ្ជីគាត់អីជាមួយលោកជាមួយអាការអូគាត់ជួយបានអារោធំបាវាចំណាំចំណុចចិត្តខ្ញុំឯងមិនដឹងត្រឹមខ្ញុំហ៎ងើយតែវាហួសហេតុពេកចាំបាយម៉ែអោអោអ្នកខ្ញុំអើយចាជំរាបសួរអូនៅផ្ទះទាំងអស់គ្នាទេលបងពាក់មីងឯងមិនមើលមែនអស់ស្បាយហើយបាត់ហើយចាច្រើនមែនហើយឯងខំព្រៀមកណ្ដា4ដុល្លារអូតែកណ្ដាធ្វើអីលបងឯងស្លៀកពាក់ចឹងឆាប់ចាស់ណាអូអ្នកខ្ញុំអើយខ្ញុំមិនប្រមាថបីតែឯងទេណាមីងមេក្រូឯងផ្ទះស្មានតែសមាទានសើចទៅវត្តទៅវាណាអត់ទេអូជួយបដៅអោខ្ញុំមកអាថ្មើអាកូនល្មើគុណមិនគេថាឲ្យតូនណាបងឯងនឹងនិយាយបានទេឲ្យចុះឲ្យយុវវិញឲ្យចុះឲ្យងាប់ឆាប់ឆាប់ហ៎ណែណែលោកបងពាក់មីឥឡូវស្អែកនេះគេហែផ្កាចូលវត្តយើងឥឡូវខ្ញុំទៅប្រមូលចាស់ចាស់ទាំងអស់ឲ្យទៅជួយទៅទួភៀងទៅទួអីចឹងណាខ្ញុំឲ្យប្តីខ្ញុំទៅជួយខ្ញុំនៅខាងចាក់នេះណែចាក់នេះស្អីគេក្មេងក្មេងគឺធ្វើឲ្យគេទៅអោចឲ្យខ្ញុំកាត់អាវកប៉ោបីអោឯងអូអាចទៅបែកចឹងវាបាទលោកបងស្លៀកចឹងសំរុំហ្នឹងមើលប្តីខ្ញុំចាំអាឡាបាច់ចាំទៅទៅណាទៅទៅអត់ទេខ្ញុំបាទឯងទៅកងខានជួយទទួលភៀវវត្តយើងឲ្យវាខឹកខឹកកុំឲ្យភៀវក្រៅទេខ្ញុំដាក់ទទួលតែនេះរងចាក់ហេទៅបែកនេះខ្ញុំលៀនឯងបាទអូអោបដាច់ទៅតទៀតទៅថ្ងៃចាលោកបងអត់ដឹងខ្លួនគេណាស់ណាអត់ចេះខ្មាស់លោកបងស្លែកគេក្នុងចិត្តអត់ដល់ទេឥឡូវទៅអាស្លែកវិញមកវាចាស់ហេគេយកបាត់មកឲ្យដល់ទេហើយនឹងមកធ្វើអើយចាយអត់ដល់ស្លែកពាក់ចាំខ្ញុំមិនខឹងខ្ញុំខឹងអារឹងដើរលេងជាមួយក្មេងអាយុចន្ទាមកនេះខោចែមលេងអីដល់អើយអមអើយបាទពួកម៉ាក់គេមកទៀតហើយអញហើយអាណាមកទៀតហើយម៉ែពួកម៉ាក់អើឯងអាតែណាអាយុ20អាយុ22អាយុ72ពួកម៉ាក់នេះលោនេះតាកុំនិយាយរឿងអាយុដល់អានមកនិយាយរឿងអាយុបាទណែប្អូនអើយបងប្អូនឯងតនេណានៅផ្ទះធ្វើស្រែជិះតាក៏មកបបួរប្តីមីងដើរផឹកអញ្ចឹងក្មួយនេះឯងតន់ម៉ៃអញសុំបងឲ្យពីអ្នកឈប់នោមឲ្យអញខូចទៅតែហើយមិនដឹងដល់ដឹងភ័យហើយបាច់គេនោមឲ្យបានខូចកើតអានេះភ្លេនេះលើប៉ុនណា
គាត់ជោគលាភ្លើងហើយហៅអញអាយបងអញ4ឆ្នាំអញមកភ័យអើឯងភ័យអញមកភ័យអញអាកូនឆ្លើយជាប់អោអាកូនអោកូនអាយយកក្មេងក្មេងបើប៉ាន់ប៉ាន់ហ្នឹងយកមកក្មេងមិនបានជួបបល័យផងយកមកមកធ្វើពួកបាទហើយចុះក្បាលអាកូនបានទេពួកម៉ាខ្ញុំមកបិទភ័យខ្ញុំមកចប់ទៅអើយខ្ញុំមិនតតាំងមើលពួកម៉ែខ្ញុំចង់បដៅអានេះអឺឯងកុំមករបៀបអពុកតន់អើសបាយយើងឲ្យសបាយហើយតែគាត់គាត់ចូលមកឈូកពុកបានឲ្យសបាយហើយអើលើចាំឲ្យល្អជាងគេអាកូនឯងទៅញុអើឯងសបាយពីក្មេងហើយហើយមែនឯងទៅពេលឯងទៅដូចវានំអញសបាយលោតអីឯងជុកអញចូលកណ្ដាលមកជួយហើយចង់យកថតព្រិននេះស្ពីបណ្ដាអញទៅអញចាប់រំផងចុះចាចាំឲ្យឲ្យកែហើយហើយហើយចេះអញប្រាប់ឯងមួយអើគាត់សបាយឲ្យសបាយទៅតែគាត់អត់មកអត់ទៅដូចអញទេមកឲ្យដឹងណាដឹងហើយមានណាបដៅអញទៅខ្លួនអញមិនដឹងអីហ្នឹងតោះអញទៅចាំឯងទៅណាទៅណាយកប្រាប់មួយឯងទៅណាណែហាងនោះទៅបើកចាសម្រាប់បុផាថ្មីយ៉ាស្អីទៀតណាណែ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 ម៉ាងើមកមកកុំយកទៅកុំយកទៅណែអញគៀកងប់ហ្នឹងអូគេទៅណាអីគេទៅណាអើឯងទៅណាមិនទៅណាទេម៉ែអើយមកដង្កល់ទេអោអីអញសង្ស័យតើអំពេញទៀតហើយតើគូម៉ែអូយបានតែលេងផ្ទះម្ដងសុបាយចិត្តដល់ហើយឥឡូវបងក្រួយផ្ដាំងហើយមកជួបនៅនឹងទៀតណាស្គាល់គ្នាតាំងចូលឆ្នាំមកយូរដល់ហើយខំធ្វើខ្លួនឡើងស្អាតពេលម៉ានមកដល់ចាំមើលអីអេចាំបងយូរអូយហើយមកអាយក៏រត់នេះរត់មិនអត់ចេះមើលហ៎មិនដឹកកន្លែងពេកនឹករត់ធម្មតាធម្មតាម្លឹងម្លឹងបាក់កយណាបងអត់អីណាបងអីអត់អីហាងអើយអត់អីមែនអីយើងនៅអង្គុយលេងហងអីតាបងអត់អីមែនអីអត់អីទៅអង្គុយហ្មងទៅអូយអង្គុយហ្មងទៅមិនឈរទេបងឈរវិញអូនគ្រាមកអត់អីហាងអត់អីមែនអត់អីទេអូយបងបាយយូរស្អាតណាស់លេងពួរអីណាទៀតអេស្អាតហើយខ្ញុំតែមកធ្វើមកអីចឹងខ្ញុំញ៉ាំជុំមកអត់ទៅមកជួចឹងដឹកពេកអឺដឹកពេកបងអែហើយខ្លួនឯងធ្វើការទៅបំពេញនឹងអីខ្លះធ្វើការខាងអូទេណាចឹងចាតែអូនរសាខ្លួនប្រាក់អូនល្អល្អទេថ្លៃធ្នូតែបងឯងបងក៏សំវនឯងមិនក្តោយមិនបងគេលោបានខ្លួនប្រានបងទៅឲ្យបោះបងចោលឡាយើងអីចឹងបងយើងស្រឡាញ់គ្នាយើងចិត្តថែរក្សាគ្នាខ្ញុំនឹកឃើញអនុសាវរីយ៍កំសត់ហើយខ្ញុំសប្បាយចិត្តណាភ័យអភ័យអលឺសូថាបងឯងនឹងនាំឪពុកម្ដាយបងឯងមកស្ដីដឹងខ្ញុំមកចិត្តនាំប៉ណ្ណអូនឯងទៅពេញអាសាផ្ញើលុយឲ្យបងហងអូននៅពេញចាញ់ហើយចាំទេបងទៅពេញជួបគ្នានៅហ្នឹងណាបងឯងធ្វើការនៅណាបុផាថ្មីហ៎យ៉ាងអេដល់ថ្ងៃណាបានទៅលេងខ្ញុំមកអូយចាំទៅជួបអូននៅហ្នឹងឯងបាទចាແນ່ឯងបងអត់មានប្រកាន់ការងារអូនទេបងអត់មានស្អប់ខ្ពើមទេអត់ទៅស្អប់ខ្ពើមអីបើបងនៅនេះជួយតែស្រែផងអីនរឯងបានធ្វើការប៉ុណ្ណាប៉ុណ្ណីហើយមិនទៀតទៅអូនសុបាយចិត្តណាស់អត់តែបងអត់ប្រកាន់ការងារអូនហ្នឹងហើយអត់ឯងទៅវិញថ្ងៃណាចាអូនទៅវិញល្ងាចហ្នឹងឯងទៅកំភ្លេចអាសានឹកយល់សពឃើញខ្ញុំហ្មងណាចាបងកំភៃណាបាទអត់ថាបងកំប្រៃចិត្តណាស់ហើយចាំនាំតាមមកបងទៅស្ដីដាក់អូនណាតែមុនទៅហ្នឹងឯងអោតិចតើអូយម៉ាស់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 តាទៅទៀតទៅមួយទៀតចាំជូនទៅចាអានឹងបើកម៉េចអូនណាអ្នកលក់ណាអត់ដងមានអីមិនហឹងតោះលោតបាក់យ៉ាកាស់ឯងបាទឲ្យមកនោះមានហាញអំឯងបាទហើយហើយមិនបងអាបងពួកម៉ាបងម៉ាបងម៉ាបងថាបុកដាច់សាច់ទៀតនេះពួកម៉ាចាស់ហើយចាស់ចាស់ទៅដើរលេងមួយគ្នានេះហើយអាចាំនេះពួកម៉ាមកទេឯណាមិនឃើញមានណាមកសួនមកទេមកមករិះសួរអំគឺអត់លុយធីបទេគឺអត់លុយធីបហើយជំរាបសួរបងអេនេះ
សោមីអាយណាអាប៉ុមាបងត្រូវការភាសាអីខ្លះមកយូរចូលពីការនេះយូរយូរដែរសាអីបងលុយក្តាំងតិចបងតាបងបកបងបកបកមកបកមកបងសាអីអាស៊ីទីលើអញលើអញបកអូនចាចការនឹងយូរយូរដែរអីបងតាបងណែមកគឺមកណៃដូចមាននិស័យទេសម្លេងទៅថាបើមកណាអូនមានអូនមានតលេងអត់មានទូរស័ព្ទប្រើអត់មានទូរស័ព្ទប្រើទៀតអត់ទាន់ទេខ្ញុំអាចយូរហើយមានតលេងហើយអត់ពួកទិញទូរស័ព្ទមួយប្រើបងទិញទូរស័ព្ទឲ្យអរគុណបងអេទៅចាក់លបហើយអូនមានជៀនពាក់ហងអត់ជៀនពាក់ទៀតអត់អាចណាឆ្ងល់ហើយយូរហើយប្រាប់អាចណាហើយមកឯងទៅចឹងចឹងហើយមិនទិញជៀនឲ្យចាប់ហើយណាហើយបងភាសាអីអត់ទាន់ថាហងបងអៀកក៏ដែរឃើញអីសោះទេអើបែបមកឯងរត់ទៅវិញអាមកចាំមកណាបងមកបងអូនផងឥឡូវចេះចាំបងតេតទៅនរឯងណាឲ្យចង់បានអីក៏បានដែរអត់ឲ្យស្រឡាញ់បងផ្ទះអូនអត់មានទូទួងឥឡូវឲ្យយាយមឹកយាយមុខមិនថាបងឲ្យបងអត់ដល់ទៅណាជ្រួញពេងអានោះមកឯងជ្រួញទៅជ្រួញទេជ្រួញទាំងណាតាអូនដឹងថាអញអូនស្រឡាញ់តាស្រឡាញ់ស្រឡាញ់ឥឡូវចេះថ្ងៃនឹងជួបគ្នាប៉ុណ្ណឹងចាំមើលបងត្រូវដងតាមទូរស័ព្ទណាចាអូខេចាអីជានុកសាវរីតិចហីអីគេសុំខ្ញុំហ៎តាមកមិនខ້ອຍដល់តែតាចាំចូលទូទូហើយទូសាប់ចាអូខេចាមកដល់ទៅមុនមកតែទៅទូសាប់បងអត់ចាណាយតាចាស់ស្អីញ៉ែបានញ៉ែបានទេអីចាស់តែមុខតាបើពុះមានចាស់ណាអាឡោបុផាចាលោកបងតែមកយកទូរស័ព្ទទិញឲ្យអីទូទួលអីមិនដឹងអូយស្រួលប្រាណណាបងអើយរញ៉ៃប្រាប់បងមើលណៃឡាញ់បងអត់ស្រឡាញ់ស្រឡាញ់ខ្លាំងហ្មងឃើញដឹកបងណាណងនឹកអស់ពីបេះដូងហ្មងអូនេះតិចទៅប៉ុនថ្ងៃប៉ុនទិញក្តាមឈូសបងអត់ទេបងអត់ទេបងនៅខ្ចីញ៉ាញ់តាខយើបងបងណាអត់បានណាចាបាយបាត់ប៉ុណ្េះបើមិនបាក់នេះមិនបាច់ទេអាកូនល្មើគុណអោបៃអូឯងចាស់ហើយណាអើចាស់ទៅអាចោលមើងឯងចាស់មិនមើងងាយអូឯងចាស់ហើយអីថៃខ្ញុំក៏ចាស់ដែរអាចាស់ឡើយវិថៃវិឯងស្អីអញចង់ធ្វើពូម៉ាញ់ដែរអីមិនធ្វើទេតែខណ្ឌអូឯងនេះតែឆ្លងកាត់ច្រើនហើយឥឡូវឯងចង់និយាយឯងនិយាយមកឯងចង់ដុតផ្ទះចោលឯងប្រាប់អញមកអីអូឯងដល់យល់មកមនុស្សប្រាប់ណាស់នេះហើយអាយឯងចង់និយាយឯងមកក្រូចអាសក់ហមអូឯងបដៅមិនបានហ្មងអត់មានស្ដាប់ពាក្យកូនបដៅខ្លះទេហ៎អញឥឡូវហ្នឹងអញបើចឹងឯងដឹងឯងច្រឡប់ចាស់ក្បាច់កោឲ្យគាត់ទៅទូចហ៎ហើយបានច្រឡប់អាប៊ុំនេះពូម៉ាញ់ខ្ញុំមិនដឹងតែឯងចឹងខ្ញុំគាត់នៅជាមួយដែរអូហើយបែរនេះខ្ញុំសុំទូខ្ញុំឡាញ់កូនគេមួយអោឡាញ់កូនម្ល៉េះឡាញ់កូនអបតយហ៎កាយផុតទៅឯងកូនអបតយណាញ់ដែរស្លោយយតយណាលោកពូពួនអបហ៎ឡាញ់ដែរគាត់គាត់ដល់ឆ្នាំនេះកូនគេនោះមិនដែរស្អាតអត់អូស្អាតណាស់អោអ வை ខុយបំពេញចិត្តបងឲ្យទៅវាការផុតផុតទៅខ្ញុំណាស់អីមកទៅណាគ្នាមានណាទីខ្លាបាទអើអ வை ឡាដៃឡាជឿខ្ញុំទៅហើយខ្ញុំនៅមួយអ வை ទៅអស់ណាស់គេទៅដល់ហើយទេបាទអ வை ទៅឲ្យខ្ញុំណា
អូយគ្នាឯងសបាយចិត្តយ៉ាងណាដឹងគេចូលស្ដីតែដឹងកូនទេណែអញ្ចឹងមើលផ្លូវកូនក្រួយកូនក្រួយទៅកូនគេនឹងល្អនេះល្អសុភាព្រាបសារនិយាយពីខ្ញុំស្រឡាញ់ពេញចិត្តស្ដោះបងអើយណាអ្នកណាម៉ែគេណាជួយសួរអ្នកចាឯងកូនក្រួយនេះម៉ែខ្ញុំចាជួយចាលើអោខ្ញុំអោខ្ញុំហេឯងធ្វើចរិតអីសំជាចាស់ទុំអឺចាស់តែពីណាឯងនោះខ្ញុំតែខ្ញុំតែហ្នឹងបាទអត់អីណាឯងអត់អីទេបើគាត់ចូលចិត្តធ្វើខ្លួនចឹងអត់អត់មានអីទេអត់អីទេអត់អីមិនអូនបងឯងចង់និយាយមិនអូនអូយទឹកមុខឲ្យខ្ញុំចរិតហ្នឹងក៏បាយស្នេហាបានដែរនិយាយតែជាមួយខ្ញុំក៏បានដែរណាចាចាទឹកមុខឲ្យខ្ញុំម៉ាពូនឯងណាបើបងព្រះស្វាយណាអូណែខ្ញុំមកហ្នឹងនេះថាកូនវាលំអុកពេកចង់នេះថានិយាយលាក់បាំងអីទេចង់ចងស្ពានមានមេត្រីនឹងអ្នកសាសាច់សាឈាមណែមិនទាំងចាំតើមើលផ្លូវហ្នឹងណាខ្ញុំថាអីទេកូនខ្ញុំហ្មងណែអូនតាណាខ្ញុំយកអូនណូណូណូខ្ញុំមកជួបអូនហើយជួបអញមកដូចអញមកតែខ្ញុំថាណាមកតែណែអត់ជឿខ្ញុំអើយអុយអុយហ្នឹងក៏បានអ្នកអុយសិនមកឯងនោះចាំមើលអូនក៏តាមយើងអុយអុយចង់ជួបឆែមរាក់បាត់ក៏បងមកដល់ហ្នឹងខ្ញុំចាំឯងក្បាលពោះអូឯងចាំឲ្យខ្ញុំមកអេបងទៅទៅមានគេទៅឲ្យអូអូអូកូនប្រសាយនឹងឯងឲ្យខ្ញុំមកទៅជួយឲ្យខ្ញុំនេះឲ្យខ្ញុំជំរាបសួរអូនឯងហ្នឹងបាទចាលើតែបុផាហីបុផាឯងខ្ញុំពីណាមែនណាអូនទៅជួយអូនអត់ទេអូនអត់ណាទូសាប់ទូទួអញកុំទិញឲ្យអញចាញ់យូរហើយទូសាប់ទូសាប់ទេសងសាអញអើយទៅឯងម្នាក់ហ្នឹងចង់តែណាណែចង់អីគាត់ទិញទូទួឲ្យខ្ញុំដាក់មើលទូអូយក្រោយហើយក្រោយតែចូលចាប់ឲ្យក្រោយណាហើយវាថៃហើយដាក់បងអីថៃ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 ក្រឹមពាថាស្នាមិនគួរក្បត់បងក្បត់ដល់ថ្នាក់នឹងណែណែក្បត់ហ្នឹងក្បត់ក្បត់អូនម៉ងឯងណែតែថៃថៃម្ដាយសតទេឯងយកទៅចាប់ផ្សេងក្មេងចឹងទេខ្ញុំវល់វល់ហើយហាតូនតែឆ្លាញ់ផ្សេងណែទេហើយចង់មិនបថាឆ្លាញ់មិនជាថាឆ្លាញ់បងអូនអាបងថាឆ្លាញ់ហ្នឹងមិនឡើយហេហេចូលប្រមាច់រឿងហ្នឹងណាមីម៉ាច់ខ្ញុំទៅធ្វើការដល់ពេលខ្ញុំគាត់ពេញចិត្តខ្ញុំហ្នឹងម៉ែគាត់ទិញទូទួគាត់ទិញទូសក់របស់ខ្ញុំខ្ញុំយកទៅអោដាក់នេះធ្វើមិនធ្វើឲ្យឲ្យមិនខាឲ្យខ្លាំងទៅមកដែរបានទូសក់តិចតួយប៉ាត់ឲ្យបើជើងខោតិចតួយហ្នឹងឯងអូអូនឯងខោស្អីអីខោចាំមកខូចអស់ហើយខោស្អីបាទកូនប្រសាអូនកូនម៉ែកូនប្រសាអូនកូនទៅចុះថ្ងៃនេះទៅយើងខ្លាចឲ្យក្មេងនឹងកូនប្រសាហើយចាគេថាខ្ញុំប្រោមឯងខ្ញុំទៅម៉ែហេណែអ្នកអើយអាមិនចេះរឿងហ្នឹងតែឡើយអោឯងកាតែអោឯងមួយឥឡូវអ្នកអើយបើថាជ្រុលជួសចឹងហើយណាកូនប្រសាអូនចាចាំបងចាប់ឪប្រដឹងឲ្យតាមច្បាប់អ្នកអើយខ្ញុំសុំទោសថ្មិចបើខ្ញុំចឹងហើយមើលទៅចាប់កែងទៅកែខ្លួនជួសចឹងហើយអូយអាយជួចចាស់កងទៅអេឡងអើយឡងឈប់អ្នកជុំខុសចិត្តអីទៅណាហើយចាប់ទីណៃទៅឡងឯងកែខ្លួនធ្វើជាមនុស្សចាស់ត្រឹមត្រូវខំធ្វើជាចាស់ស្ទៀងចឹងវាមិនសមរម្យទេណាយើងចាស់ហើយបាទហ្នឹងហើយបាទបាទរឿងកំ pl ែង